ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី24ខែកញ្ញាឆ្នាំ2020បានចេញសេចក្តីប្រកាសព័ត៌មានដោយបញ្ជាក់ថាក្រសួងមិនមានរកឃើញករណីឆ្លងជំងឺកូវីដ19ថ្មីនោះទេហើយក៏គ្មានករណីព្យាបាលជាសះស្បើយថ្មីនោះដែរអ្នកជំងឺកំពុងសម្រាកនៅមន្ទីរពេទ្យមានចំនួនមួយអ្នកគិតត្រឹមថ្ងៃទី14ដល់ថ្ងៃទី24ខែកញ្ញាឆ្នាំ2020មានរយៈពេល11ថ្ងៃហើយដែលក្រសួងសុខាភិបាលប្រកាសថាគ្មានករណីឆ្លងជំងឺកូវីដ19ថ្មីនៅកម្ពុជាសូមជម្រាបថាគិតត្រឹមម៉ោង7:00នាទីព្រឹកថ្ងៃទី24ខែ កាលពីឆ្នាំ2020កម្ពុជាបានរកឃើញអ្នកមានជំងឺ COVID-19 ចំនួនសរុប275អ្នកស្ត្រី54អ្នកនិងបុរស221អ្នកក្នុងនោះចំនួនអ្នកព្យាបាលជាស្ប័យសរុបទូទាំងប្រទេសមានចំនួន274អ្នកស្ត្រី54អ្នកនិងបុរស220អ្នកនិងអ្នកកម្ពុជាសម្រាប់ជាបាននៅមន្ទីរពេទ្យមត្តេយ្យផ្នែកផ្នែកផ្នែកភ្នំពេញចំនួន1អ្នក